La Sexy Production. ឆ្នាំមានម្ដងជួបជុំបងប្អូនម៉ែឪពុកជូនអូនតែស្រុកជូនអូនតែស្រុកណាលោកប្ដីណាលោកប្ដីបាត់បាត់នាងអូនកុំភ័យនួនល្អជុំនេះបងជូនទៅលេងស្រុកម៉ែណោអ្នកប្ដីបងខំធ្វើការថែមម៉ងសន្សំប្រាក់ទុកជូនអូនទៅស្រុកជូនអូនទៅស្រុកជួបជុំគ្រួសារអូនប្រកែណាលោកប្ដីខ្ញុំផ្លែតើអរគុណមាសម៉ែខ្ញុំនេះយើងបានទៅលេងស្រុកធ្វើបនរាប់បាទអូនហើយកាន់បិណ្ឌជួបជុំម៉ែពុកអ្នកភូមិអ្នកស្រុកបងប្អូនបាយគ្នាយូរឆ្នាំបាទអ្នកអូនកុំភ័យនួនល្អខ្ញុំនេះបងជូនទៅលេងស្រុកម៉ែណោអ្នកប្ដីបងខំធ្វើការថែម៉ងតនសំប្រាក់ទុកជូនអូនទៅស្រុកជូនអូនទៅស្រុកជួបជុំគ្រួសារអូនប្រកែណាប្ដីខ្ញុំរំភើបលេតើអរគុណមាសម៉ែខ្ញុំនេះយើងបានទៅលេងស្រុកធ្វើបនរាប់បាទអូនហើយកាន់បិណ្ឌជួបជុំម៉ែពុកអ្នកភូមិអ្នកស្រុកបងប្អូនបាយគ្នាយូរឆ្នាំ